ហើយនៅនេះការថ្វាយបង្គំគ្រូក៏ត្រូវបានបញ្ចប់ហើយដែរហើយលោកគ្រូសរសើរជាយ៉ាងណាដែរហើយយ៉ាងទន្ទឹងចាំរបស់អស់លោកលោកស្រីបាទជាពិសេសបាទគឺថាបងប្អូនយើងនៅតាមបណ្ដាខេត្តបាទនៅទូទាំងប្រទេសជាតិចាក់កម្ពុជាតែម្ដងបាទនិយាយទៅគ្រាន់តែមិនបានប្រកាសជូនថាផ្សាយបន្តផ្ទាល់ឬមិនផ្សាយបន្តផ្ទាល់បាទគឺថា អូយអើអើបាទមិនមកទស្សនាផ្ទាល់ឥឡូវនេះបាទមិនបាច់មកទស្សនាផ្ទាល់ទេបាទទស្សនាតាមកញ្ចក់ទូរទស្សន៍ច្បាស់ជាងទស្សនាទឹកទីមួយតែម្ដងអូអូទៅផងសំទោសបាទអេផងចូលទៅដល់លេងមួយជើងគ្រឿងតែម្ដងអេគូថងកីឡាករនៅក្នុងសមាគមប្រចាំប្រទេសយើងហើយកងយុទ្ធពលកម្រិតនេះរីឯកីឡាករចិត្តសាស្ត្របាទជាម្ចាស់ខ្សែក្រវ៉ាត់នៅកីឡាករមកពីស៊ូដង់ ទីនេះគាត់មួយនេះថាទីគុំស្ដាំភាសាហើយមួយជំនឿទៀតយើងចង់មកសរុបពីគុំស្ដាំមកទៅជួយដែរយើងកាច់ទៅជួយដាច់តម្រងមកទៅជួយដែរ ចាក់តែបាត់ទឹកលោកហើយបដាល់ស្អីពីគ្រឿងក្នុងរយៈទៅហ៊ុនចាប់ប្រាំគីឡូក្រាមគាត់មួយចាប់ជើងគាត់ជួបគុំស្រាំរបស់ប្រកបភាសាហើយឡើងទៅជួយយើងទៅស្រាំរបស់ប្រកបអេមផងវិញម្ដងទៅជាប់ដល់ទីបាទឥឡូវនេះធ្វើមកសម្លេងស្វាគមន៍ទៅគោលការណ៍ទៅលើកាធរអេធីផង ជួយលើកកម្រិតផ្នែកនេះដែលជាអ្នកឧបត្ថម្ភកម្មវិធីផងដែរកម្មវិធីថ្ងៃនេះបានមាន6ក្រុមហ៊ុនតាមរយៈក្រុមហ៊ុនរបស់ខ្ញុំហើយគេថាគេបន្តការជួយដល់ក្រុមហ៊ុនជួយមកជួយទៅក្រៅមួយលើកទី5របស់គេអង្គការនេះគេបន្តក្រោមមួយទៀតតាមហត់ទៅទៀត បាទឥឡូវនេះផ្សារចាប់ផ្ដើមបញ្ចេញដល់ឲ្យជើងហើយនឹងបើដៃរបស់គេទៅដល់អនតាមអាកែងជើងហើយនឹងជើងរបស់គេទៅដល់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 
ของว่าเป็นมวยกันมาไปหน้าหน้าบ้านมันเยอะไปกว่าโอ้ยตกตามมวยไปยังโอ้ยลูกจึงเอามาตกตั้มบานมันกลัวมาแล้วเนี่ยวางมาเบี้ยบานแล้วก็ไปจ้างมันวันนี้บาดเจ็บเข่าไปแล้วก็เอฟทองมาจึงมือได้โอ้โหเป็นจริงนะครับพลังมาเต้นรับแรงกดดันตัวนี้เป็นของเล่นแบบยังเสือแบบไหนนะไอ้ไอ้หลุดกุ้งสตรัมมาบอกกันกดดันการเงินชอบเป็นกุ้งสตรัมบอกเอ็มทองมาจากกุ้งนี่ก็รอได้ประมาณยังกระดานไปเฉยตัวนี้นะครับ